សមីការ differential លំដាប់1សមីការ differential យើងដឹងហើយជាសមីការដែលគេដែលអញ្ញត្តិជាអនុគមរោអនុគមអថេវាគឺអីគឺអនុគមប៉ះលំដាប់1ហ្នឹងលំដាប់1ចង់មានន័យថាម៉េចនេះគេថាសមីការ differential លំដាប់1គឺសម្គាល់ចេះសម្គាល់ថាមានតែអនុគមណែ y និង derivative ទី1លំដាប់1សម្គាល់ថាមានតែ derivative ទី1ទេមាន derivative ទី1ទេហ្នឹងហៅលំដាប់1ចុះលំដាប់2លំដាប់2ចាំនិយាយក្រោយឥឡូវលំដាប់1គឺមាន derivative ទី1អនុគមនិង derivative ទី1ហ្នឹងហៅថាអានេះគេហៅថាលំដាប់1ចម្លើយវាយ៉ាងម៉េចចម្លើយវាគេថាចម្លើយវាគឺ y ស្មើនឹង a អឺដល់ a នេះ a ធំនេះចម្លើយកាលណាមានកាលណាមានសបីការអញ្ចឹងចម្លើយវាយ៉ាងសេអញ្ចឹងហ្មងត្រង់អឺនេះដល់ a មកនេះគឺដល់ a ចម្លើយវាអញ្ចឹងមិនក៏ចម្លើយវាអញ្ចឹងឥឡូវយើងបកស្រាយស្រាយបំភ្លឺខ្ញុំបកស្រាយខ្ញុំបកស្រាយណាអាមិញអានេះខ្ញុំថាសម័យកាលអញ្ចឹងចម្លើយអញ្ចឹងឥឡូវជឿមិនជឿខ្ញុំនឹងបកស្រាយបកស្រាយឥឡូវ derivative សេមិច derivative ណែ derivative ខ្ញុំអាចសេអញ្ចឹង derivative គេសេ dy dx a ទុកដដែល y ដដែល derivative អញ្ចឹងខ្ញុំធ្វើមិនទៀត x នេះ dx ខ្ញុំមកយកមកអាខ្ញុំយកនេះមកតែវាដល់ a y អញ្ចឹង dx មកខាងនេះទៅទៅអញ្ចឹង dy បានអញ្ចឹងបានអញ្ចឹងខ្ញុំចង់ផ្ដុំអីផ្ដុំ y មកខាងនេះផ្ដុំចែក dy ចែក y សល់ប៉ុណ្ណឹងខ្ញុំផ្ដុំ dy ដាក់មកខាង dx ដាក់មកខាងអញ្ចឹងខ្ញុំធ្វើអង្តិក្រាលខ្ញុំធ្វើអង្តិក្រាលអានេះខ្ញុំធ្វើអង្តិក្រាលសងខាងនេះអង្តិក្រាលនេះនេះដឹងណាអង្តិក្រាលនេះ1លើ x dx វាស្មើអីលោក1លើ y dy ណានេះជាឡូការីតតម្រងអីអានេះតម្រងឃើញទេតម្រងនេះត្រាប់រៀនហើយតម្រងតម្រងឡូការីត derivative អង្តិក្រាលនេះអង្តិក្រាលនេះងាយទេគឺ a ជាចំនួនទេអញ្ចឹងស្រួលទេអញ្ចឹងវាចេញតម្រងអី d ឡូការីតអានេះគឺអីច្បាស់ជាដល់ ax ហ៎ព្រោះវាអធិ x ណាដល់អានេះអធិ y ហ្នឹងឡូការីត y អានេះ ax ស្មើនឹងស្មើនឹងដល់ ax បូក k យើងចង់រក y រកយ៉ាងម៉េចខ្ញុំសេនេះឲ្យបានលោក y ដែរយើងដឹងហើយអានេះលោកនៃពេអញ្ចឹងតួនេះខ្ញុំសរសេរអីតួនេះខ្ញុំសរសេរទៅតែអញ្ចឹងមិនក៏សេរអញ្ចឹងបានពីព្រោះថានេះលោកអឺនេះបើសិនខ្ញុំយកអាហ្នឹងមកដាក់ជាអានេះជាស្វ័យគុណយកមកដាក់នេះអញ្ចឹងវានៅដល់ ax បូកាព្រោះលោកអឺស្មើនឹង1អញ្ចឹងអានេះខ្ញុំអាចសេអញ្ចឹងខ្ញុំសេអញ្ចឹងបកលក្ខណៈធ្វើម៉េចមានលោកដូចគ្នាអញ្ចឹងខ្ញុំតែ y ស្មើ y ស្មើនេះមកអឺអញ្ចឹង y ស្មើហ្នឹងបានប៉ុណ្ណឹងខ្ញុំនេះយើងដឹងអាស្វ័យគុណណាស្វ័យគុណវាអាចសេអញ្ចឹងបានស្វ័យគុណស្វ័យគុណអាចសេអញ្ចឹងបាននេះស្វ័យគុណគោដូចគ្នាអាចសេអញ្ចឹងបានហើយយើងកណាស្វ័យគុណគុណស្វ័យគុណយើងអាចបោចូលគ្នាអញ្ចឹងបានអញ្ចឹងអឺការជាជំនុនទេអឺការជាជំនុនទេ
ខ្ញុំចាត់ទុកអានេះជា A ចុះខ្ញុំចាត់ទុកវាជានួនទេខ្ញុំអាចថាតាងអសអាចុះនេះតាងវាជាសអាបើតាងសអាវាទៅជា A ចឹងឃើញទេទៅជាចម្លើយចម្លើយអញ្ចឹងកាលណាសម័យកា differential លំដាប់1គឺនេះ A សំខាន់ណាស់ A ទូចនេះអញ្ចឹងចម្លើយវាគឺ A ធំដាក់ B ក៏បានដាក់ A ក៏បានអសអីក៏បាន A ធំអឺដល់ A ចម្លើយវាអញ្ចឹងយើងទៅជឿតែសារគេបកស្រាយឃើញអញ្ចឹងឥឡូវយើងមានរូបមន្តនេះចាត់ទុកជារូបមន្តក៏បានដែរឥឡូវយើងនេះបកស្រាយវិញបកស្រាយវិញធ្វើជាពិបាកឥឡូវយើងបកស្រាយវិញយើងជឿទៅកណាជឿទៅយើងអនុវត្តរូបមន្តយកតែម្ដងឧទាហរណ៍នេះគេឲ្យសមីការ differential 2អញ្ចឹង a ស្មើនឹង2ហើយចម្លើយវាគឺនេះ y ស្មើនឹងអី a e នេះវា7ចម្លើយវាយើងសេយកតែមក a e នេះ a ស្មើនឹង2នេះសេអញ្ចឹងយកមកជាចម្លើយគឺយើងស្រាយអញ្ចឹងវិញអញ្ចឹងយើងយកចម្លើយយកមកចម្លើយយកមកកាលណាមានសមីការ differential កាលណាមានសមីការ differential នេះចម្លើយវាយើងសរសេរយកតែមកពីព្រោះវាអីលំដាប់មួយងាយគេសរសេរយកតែមកវាចាំសរសេរយកអមយើងភ្លេចធ្វើម៉េចយើងអាចស្រាយតាមវិធីនេះបានឥឡូវគេមើលឧទាហរណ៍មួយទៀតឧទាហរណ៍នេះយ៉ាងម៉េចឧទាហរណ៍នេះនេះប្រធានគេប្រាប់គេប្រាប់ថាម៉េចគេឲ្យសមីការ differential ទៀតណាអានេះ a វាស្មើនឹង -1 a ស្មើនឹង -1 អានេះ a ស្មើនឹង2អញ្ចឹងខ្ញុំមករកឃើញសមីការនេះ a ស្មើនឹង -1 y ឃើញទេវាទៅជា -a ណា -a វាទៅបូកនេះចម្លើយនេះជាចម្លើយនេះចម្លើយរកឃើញអានេះមិញនេះចម្លើយបាទនេះអានេះចម្លើយបាននេះចម្លើយបាននេះគឺជាប់ហើយជាប់អសអាដល់អានេះវាលើសនេះគេឲ្យលក្ខខណ្ឌលក្ខខណ្ឌគេថាចំនួន x ចូលទៅនោះ x 0ចូលទៅ y ស្មើនឹង2អើលក្ខខណ្ឌនេះធ្វើឲ្យយើងរកអសអាធំបាននេះលក្ខខណ្ឌអានេះអត់មានលក្ខខណ្ឌអីទេយើងຕົកអញ្ចឹងតែអានេះគេប្រាប់លក្ខខណ្ឌនេះដើម្បីឲ្យយើងរកនេះរកយ៉ាងម៉េចនេះទីមើល y 0គឺy ក្រេ0មានន័យថាមានន័យថា x ស្មើនឹង0 x ស្មើនឹង0នេះ x ស្មើនឹង0 x ស្មើនឹង0អឺ0ស្មើនឹង1អញ្ចឹងស្មើនឹង a ហើយគេប្រាប់ y ក្រេ0ស្មើនឹង2អញ្ចឹងយើងគូកូគ្នាណានេះអាហ្នឹងគេប្រាប់អញ្ចឹងដើម្បីយើងគូកូគ្នាអញ្ចឹង a ស្មើបាន a ស្មើនឹង2កាលណា a ស្មើនឹង2នេះចម្លើយរបស់វាคล้ายខ្លួនអីចម្លើយអានេះคล้ายខ្លួនទៅស្អីចម្លើយអានេះចម្លើយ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 នេះคล้ายខ្លួនទៅជា a ហ្នឹងវា7នេះចម្លើយនេះចម្លើយវាទៅចាស់អញ្ចឹងខ្ញុំបញ្ជាក់បងទៀតយ៉ាងម៉េចជាក់ថាបើគេឲ្យសមីការ differential អត់ប្រាប់អីប្រាប់តែប៉ុណ្្នឹងឯងចម្លើយវាមានជាប់អក្សរ a ធំបើសិនគេឲ្យសមីការ differentialសមីការ differential ផងគេប្រាប់លក្ខខណ្ឌទៀតលក្ខខណ្ឌនេះលក្ខខណ្ឌនេះលក្ខខណ្ឌនេះគេថាបើ x ស្មើនឹង0ជំនួសចូលទៅអនុគមស្មើនឹង2បើគេប្រាប់ប៉ុណ្ណឹងទៅនេះយើងជំនួស x ស្មើនឹង0ចូលទៅហើយអាវាស្មើនឹង2យើងតឹមបានគៀងអាចរកអាបានកាលណាគេប្រាប់អញ្ចឹងហើយចម្លើយរបស់យើងអត់មានបាត់អាហើយវាទៅជាចម្លើយសត្វតលេខណា
សិតតែលេខនេះជាលក្ខណៈខុសគ្នាអញ្ចឹងអញ្ចឹងសម័យកាលឌីហ្វរ៉ង់សែលបើឲ្យតែទេអញ្ចឹងមកចម្លើយជាប់ A បើឲ្យមានលក្ខខណ្ឌបាត់ A យើងឲ្យយើងហៅ A យើងចម្លើយវាគឺចម្លើយត្រត់ចម្លើយចេញមកបាត់ A សិតតែលេខចម្លើយសិតតែលេខ